ជីវិតមនុស្សម្នាក់ៗវាមានបញ្ហាមានការលំបាករៀងៗខ្លួនអ្នកខ្លះជួបរឿងច្រើនអ្នកខ្លះជួបរឿងតិចប៉ុន្តែយើងមិនអាចប្រៀបធៀបគ្នាថាម៉េចក៏ខ្ញុំមានរឿងអាក្រក់ច្រើនជាងគេអាហ្នឹងជីវិតហ្នឹងវាខុសៗគ្នាអញ្ចឹងប៉ុន្តែអាត្មាពៀបចង់លើកមកថាជួបបញ្ហាអីក៏ដោយយើងត្រូវសាងស្មារតីរឹងប៉ឹងដើម្បីប្រឈមមុខនឹងឧបសគ្គហ្នឹងយើងចាត់ទុកថាឧបសគ្គហ្នឹងជាវិញ្ញាសាឲ្យយើងប្រឡងហើយបើយើងមួម៉ៅក្តៅក្រហាយពិបាកចិត្តតុកស៊ីក stress ហ្នឹងយើងប្រឡងធ្លាក់ហើយយើងចាត់ទុកថាវាជាឱកាសមួយសម្រាប់អភិវឌ្ឍគុណភាពជីវិតអនិភពអភិវឌ្ឍសមត្ថភាពហ្នឹងឲ្យរឹងប៉ឹងជាងមុនដែរយើងឆ្លងកាត់ឧបសគ្គកាន់តែច្រើនយើងកាន់តែមានយើងកាន់តែមានបទពិសោធន៍ក្នុងការដោះស្រាយបញ្ហាជីវិតហ្នឹងក៏កាន់តែច្រើនដែរអញ្ចឹងបើជួបរឿងល្អក៏យើងទទួលយកប៉ុន្តែកុំឲ្យមានមោទនភាពកុំជួខាងពេកហើយបើយើងជួបរឿងមិនល្អរឿងបែកបាក់ព្រាត់ប្រាស់រស់ស៊ីខាតរឿងគេស្ដីរឿងគេបន្ទោសអានធ្វើម៉េចយើងខាត់មិនបានយើងខាត់ថ្ងៃកុំឲ្យលិចខាត់យប់កុំឲ្យមកមិនបានភ្លើងតែតែក្តៅជីវិតតែតែមានបញ្ហាអញ្ចឹងដល់ពេលកាលណាយើងមានចិត្តស្មារតីរឹងប៉ឹងហ៊ានទទួលអញ្ចឹងយើងមិនជួរឿងដែលល្អទេហើយយើងមានសមត្ថភាពអាចគ្រប់គ្រងរឿងដែលមិនល្អហើយយើងទទួលហើយយើងបន្តដំណើរទៅដោះស្រាយទៅទទួលតាមសមត្ថភាពដែលយើងអាចធ្វើបានអាហ្នឹងយើងមិនសូវកើតទុកខ្លាំងទេអនុមោទនាចំណុចមួយក្នុងជីវិតដែលយើងតែងតែជួបប្រទះគឺការសម្រេចចិត្តហើយមនុស្សភាគច្រើនណាស់ដែលមានការលំបាកក្នុងការសម្រេចចិត្តមែនតើជួនកាលសម្រេចថាអញ្ចឹងហើយម៉ោងហ្នឹងម៉ោងក្រោយដូរម៉ោងក្រោយដូរទៅសួរយោបល់អ្នកនេះដូរទៅសួរអ្នកនោះដូរទៅចុះវិញវល់នៅនឹងធ្វើឲ្យចិត្តហ្នឹងលែងបានសុខគ្រាន់តែរឿងជួនកាលរឿងល្អទាំងពីរឧទាហរណ៍ថាមួយជាប់បួកទៅរៀននៅស្វីសមួយទៅរៀននៅអាឡម៉ង់អញ្ចឹងចុះឲ្យដល់ពេលចុះវល់មិនដឹងថាទៅណាតាមពិតវាល្អទាំងពីរអីចឹងក៏តែមានដែរហើយកុំទម្លាប់សាវ៉ារញ៉េរញ៉ៃសាំញ៉ាំមិនល្អគេក៏មិនចូលចិត្តអាឯងនេះក៏កើតទុកដែរអញ្ចឹងមុននឹងសម្រេចចិត្តធ្វើអីប្រមូលព័ត៌មានឲ្យគ្រប់ជ្រុងជ្រោយហើយសួរយោបល់គេទាំងអស់ហើយយកមកពិចារណាខ្លួនឯងហើយសម្រេចចិត្តថាខ្ញុំរើសអានឹងហើយហើយកុំទម្លាប់ចិត្តសាវ៉ាមួយម៉ោងសម្រេចអញ្ចេះមួយម៉ោងក្រោយទៀតសម្រេចអញ្ចោះថ្ងៃនេះគិតអញ្ចេះថ្ងៃនោះគិតអញ្ចោះអានឹងវាធ្វើបាបដល់ខ្លួនឯងហើយអញ្ចឹងរើសយកផ្លូវណារើសយកផ្លូវហ្នឹងដើរដល់ទីបំផុតទាល់ច្រកធំណាចាំគិតបន្តទៀតហើយកុំស្ដីបន្ទោសឲ្យខ្លួនឯងយើងអស់ប្រឹងអស់ពីសមត្ថភាពឲ្យដើម្បីសម្រេចចិត្តហ្នឹងកុំបបាក់ចិត្តពេកបន្តដំណើរទៅទៀតអរគុណច្រើនក្នុងពុទ្ធសាសនាមានពាក្យមួយដែលយើងអាសាលើសច្ចធម៌ហើយគេថាបើអ្នកណាបានត្រាស់ដឹងសច្ចធម៌នោះបានរួចផុតពីទុក្ខហើយ
ពាក្យថាសច្ចធម៌នេះមានន័យថាធម៌ពិតធម៌មែនអញ្ចឹងទៅការពិតអញ្ចឹងហើយឬយើងហៅថាអរិយសច្ចៈហ្នឹងមាន4ទី1លោកហៅថាទុក្ខតែយើងមានទុក្ខច្រើនណាស់ទាំងទុក្ខផ្លូវកាយជាពិសេសទុក្ខផ្លូវចិត្តនឹងមូម៉ៅក្តៅក្រហាយពិបាក stress ស្មុគស្មាញអូភ័យព្រួយបារម្ភស្ដាយសំណោះអីចឹងទៅហើយទុក្ខច្រើនមែនតើហើយព្រះអង្គសម្ដែងថាស្អីគេជាហេតុនាំឲ្យកើតទុក្ខនឹងទី2ហ្នឹងលោកហៅថាសមុទយៈសមុទយៈហ្នឹងមានន័យថាហេតុហ្នឹងគឺសំដៅទៅលើការជាប់ជំពាក់ហួងហែងណាជាប់ជំពាក់ខ្លាំងហួងហែងខ្លាំងឧទាហរណ៍ថាបើយើងស្រឡាញ់កូនឯសារបកូននឹងស្លាប់ទៅវាទុកមែនតែនឬក៏យើងទឹបទិញឡានថ្មីមកស្រាប់ចោលលួចបាត់ទៅថាវាស្ដាយមែនតែនប៉ុន្តែសាកមើលក៏ឡានរបស់មិត្តភ័ក្ដិយើងចោលលួចទៅយើងស្ដាយដែរប៉ុន្តែវាមិនស្ដាយខ្លាំងដូចឡានរបស់យើងតែហេតុអីថាមកពីយើងស្រឡាញ់វាតិចដែរយីស្ដាយមិនសូវស្ដាយប៉ុន្មានទេឧទាហរណ៍ថាបើកូនគេស្លាប់មើលយើងស្ដាយដែរអ្នកក្បែរផ្ទះកូនគេស្បបានមិនស្ដាយដូចរបស់ខ្លួនឯងកូនខ្លួនឯងទេឬក៏ដូចថាទូរស័ព្ទណូគៀកញ្ចាស់មួយហើយនឹង iPhone យើងបាត់ទៅយើងស្ដាយទាំងពីរប៉ុណ្ណាស្ដាយអា iPhone 7ហ្នឹងវាថ្លៃជាងនិយាយឲ្យជ្រៅទៅគឺថាយើងស្រឡាញ់វាជាងអញ្ចឹងព្រះអង្គសម្ដែងថាការជាប់ជំពាក់ខ្លាំងហ្នឹងដល់ពេលព្រាត់ប្រាសទុកខ្លាំងមែនតើបើអ្នកនឹងអត់បានត្រៀមសោះអត់បានត្រៀមចិត្តសោះណាឧទាហរណ៍ថាបើយើងមានម្ដាយចាស់យើងមើលថែគាត់10ឆ្នាំហើយអញ្ចឹងយើងត្រៀមកាយត្រៀមចិត្តហើយថាម៉ែគង់នឹងមានថ្ងៃណាមួយគាត់ត្រូវលាចាកលោកយើងទៅទាំងអស់តែអញ្ចឹងយើងអត់សូវភ័យអត់សូវតក់ស្លុតខ្លាំងពីព្រោះយើងបានត្រៀមទុកអញ្ចឹងតើមានការពិចារណាទើបមិនសូវមានទុកខ្លាំងដល់ទី3លោកហៅថានិរោធនិរោធនឹងដូចជាពេទ្យព្យាបាលថាអ្នកជំងឺនឹងមានទុកតែហេតុដែលនាំឲ្យអ្នកជំងឺនឹងឈឺដោយសារគុណពវៀនបានជាក្តៅស្រីវស្រាញ់អីចឹងហើយដល់អញ្ចឹងពេទ្យមើលទៅថាអូមកអីទេអាចព្យាបាលបានតាអានេះនិរោធនេះគឺថាលៀងហៅថាមួយទៀតគេហៅថានិពានមានន័យថាពេទ្យហ្នឹងព្រះសម្មាសម្ពុទ្ធមើលទៅថាសេចក្តីទុក្ខរបស់មនុស្សហ្នឹងអាចដោះស្រាយបានហើយប៉ុន្តែយកអីទៅដោះស្រាយជាចំណុចទី4គឺយកមគ្គនេះគឺផ្លូវដើម្បីទៅព្រះនិព្វានហ្នឹងអានេះទុក្ខផ្លូវកាយហើយនិងផ្លូវចិត្តអញ្ចឹងចាហើយទុក្ខផ្លូវចិត្តហ្នឹងច្រើនយើងមែនតើអញ្ចឹងផ្លូវទៅកាន់ព្រះនិព្វាននេះព្រះអង្គសម្ដែងមានអង្គ8មានតាំងពីយល់ត្រូវមានតាំងពីគិតត្រូវមានតាំងពីធ្វើត្រូវមានតាំងពីប្រកបការងារត្រូវមានតាំងពីនិយាយត្រូវមានតាំងពីព្យាយាមត្រូវមានតាំងពីរលឹកត្រូវមានតាំងពីសមាធិត្រូវតាំង8ហ្នឹងជាផ្លូវនាំឲ្យទៅកាន់ព្រះនិព្វានបើនិយាយដោយសង្ខេបដើម្បីបន្ថយទុក្ខនេះត្រូវការជាប់ជំពាក់នេះនិយាយដោយសង្ខេបរៀនបន្ថយការហួងហែងការប្រកាន់ការចង់បានហួហេតុអានឹងវាជាហេតុនាំឲ្យកើតទុកទៅវិញ
ពេលណាដែលវាមិនបានដូចចិត្តឬក៏របស់ដែលខ្លួនជាទីស្រឡាញ់នឹងវាត្រូវបាត់បង់ទៅវាជាទុក្ខខ្លាំងមែនទែនហើយមនុស្សយើងនឹងវាយល់ច្រឡំថាបានរបស់ទាំងអស់នឹងវានាំឲ្យសុបាយត្រឹមត្រូវមែនបានទៅវាសុបាយបានឡានបានលុយបានវេលាវាសុបាយប៉ុន្តែវាមិនប្រកាសថាអញ្ចឹងរហូតទៅវាផ្លាស់ប្ដូរវាប្រែប្រួលទៅវាជាហេតុនាំឲ្យកើតទុក្ខប៉ុន្តែបើមានក៏មានចោះរបស់ទាំងអស់នឹងដើម្បីចិញ្ចឹមជីវិតបើតោះឡើយយើងរក្សាចិត្តត្រៀមចិត្តប្រាប់ចិត្តឲ្យហើយថាកូនប្រពន្ធទ្របរបស់ស្អីស្អីទាំងអស់ហ្នឹងមិនទៀងទាត់ទេហើយថ្ងៃណាមួយនឹងព្រាត់ប្រាស់ទៅអាចយើងព្រាត់ប្រាស់ពីរបស់ហ្នឹងមនុស្សអស់ហ្នឹងឬក៏មនុស្សទាំងអស់ហ្នឹងរបស់ទាំងអស់ហ្នឹងព្រាត់ប្រាស់ពីយើងទៅតោះត្រៀមចិត្តអញ្ចឹងដល់ពេលមានការព្រាត់ប្រាស់ទៅយើងមិនសូវកើតទុក្ខទេបើកើតទុក្ខកើតទុក្ខផ្លូវកាយប៉ុន្តែយើងមិនសូវកើតទុក្ខផ្លូវចិត្តទេដោយសារយើងស្វែងយល់អំពីសច្ចធម៌ការពិតនៃជីវិតនឹងឯងអញ្ចឹងបើអ្នកណាបានយល់ជ្រាបច្បាស់អំពីការពិតទាំង4នេះលះបង់សេចក្តីប្រកាន់ជាប់ជំពាក់ហួងហែងខ្លាំងមិនសូវមានទុកខ្លាំងទេដោយការបានស្វែងយល់អំពីសច្ចធម៌នឹងឯងអនុមោទនានេះអ្នកណាក៏មានទុកដែរទាំងអ្នកក្រទាំងអ្នកមានទាំងអ្នកតូចទាំងអ្នកធំទាំងមន្ត្រីទាំងរាជសុទ្ធតែមានទុកដូចគ្នាគាត់ថាទុកហ្នឹងវាមានកម្រិតផ្សេងគ្នាចឹងទៅតាមកម្រិតនៃជីវភាពហើយនឹងតាមកម្រិតនៃការយល់ដឹងក្នុងការអប់រំជីវិតហ្នឹងបើមូលហេតុចម្បងធំមួយដែលនាំឲ្យមានទុកហ្នឹងគឺការជាប់ជំពាក់ការហួងហែងច្រើនតកណាជាប់ជំពាក់ហួងហែងច្រើនទុកក៏ច្រើនដែរយើងឧបមាដូចជាថាបាត់ទូរស័ព្ទនៅគៀកចាស់មួយចុះអឺបាត់ទៅក៏វាមិនសូវជាកើតទុកច្រើនដែរកើតទុកតែប៉ុន្តែកើតទុកតិចទេប៉ុន្តែផ្ទុយទៅវិញបើឧទាហរណ៍ថាបើបាត់ទូរស័ព្ទអា7 Plus ចឹងប៉ះនោះ iPhone 7 Plus ចឹងទុកមែនតើដោយសារយើងស្រឡាញ់វាខ្លាំងយើងអស់លុយច្រើនអឺវាថ្មីហើយដល់ធ្លាក់បែកឬក៏ចោលលួចបាត់ទៅវាស្ដាយស្នោះច្រើនឬក៏ថាមានកូនមួយកូនប្រុសមួយជាទីស្រឡាញ់ស្អាប់ស្លាប់ទៅវាកើតទុកណាស់មានញោមម្នាក់នោះមានចៅប្រុសមួយស្លាប់នៅកាលពីកោះពេជ្រគេទឹមធួរហើយថ្មីថ្មីហ្នឹងស្លាប់នៅលើស្ពានហ្នឹងយំហើមភ្នែករហូតដល់2ឆ្នាំมันបាត់យំទៅទៀតเนาะអាសេចក្តីស្រឡាញ់ការជាប់ជំពាក់ហ្នឹងវាខ្លាំងអញ្ចឹងទុកក៏ខ្លាំងដែរអញ្ចឹងធ្វើម៉េចដើម្បីកុំឲ្យកើតទុកវាធម្មតាយើងមានណាក្រុមគ្រួសារញាតិមិត្តបងប្អូនទ្រព្យសម្បត្តិហ្នឹងប៉ុន្តែកុំឲ្យវាងប់ងល់ពេកឲ្យមានការពិចារណាថាអ្វីៗវាផ្លាស់ប្ដូរប្រែប្រួលជាធម្មតាមិនមែនចេះតានៅជាមួយយើងរហូតសក់រហូតទៅវាមានជូបវាមានព្រាប់វាមានខាតវាមានចំណែងវាមានទសាវាមាននន្ទាឧបមាដូចថាយើងបើកឡានតាមផ្លូវអញ្ចឹងស្អាប់បើកទៅយើងដឹងថាផ្លូវហ្នឹងវាមានកលុកដល់យើងមានកលុកយើងត្រៀមទុកដល់ត្រៀមទុកយើងអត់ slot ខ្លាំងឲ្យពេលដែលវាធ្លាក់កលុកហ្នឹងយើងប្រុងប្រៀបប៉ុន្តែបើផ្ទុយទៅវិញយើងអត់បានត្រៀមមកយើងធ្លាក់សឹងថាក្លាប់ឡានណាតាមមកវាហេតុអីមកពីយើងអត់បានដឹងទុកអត់បានត្រៀមទុកយ៉ាងជីវិតហ្នឹងតើឡើយយើងត្រៀមទុកចឹងថាពេលណាក៏វាអាចប្រះប្ដូរប្រែប្រួលត
ទៅមិនមែនចេះតែនៅជាមួយយើងបានរហូតទេរបស់ជាទីស្រឡាញ់ឡានជាទីស្រឡាញ់ប្រពន្ធភរិយាកូនជាទីស្រឡាញ់ទ្រព្យជាទីស្រឡាញ់ហ្នឹងវាអាចផ្លាស់ប្ដូរប្រែប្រួលទៅជាធម្មតាអញ្ចឹងហើយដល់ពេលយើងត្រៀមអញ្ចឹងទៅយើងអត់សូវកើតទុកជីវិតហ្នឹងក៏តលត្រូវការត្រៀមអញ្ចឹងដែរវាតលមានបញ្ញាមួយត្រៀមទុកឃើញដំណើរជីវិតហ្នឹងជាធម្មតាតែងតែឡើងតែងតែចុះហើយហ៊ានទទួលស្គាល់ការពិតនៃជីវិតហ្នឹងមានខន្តីមានអត់ធន់មានបញ្ញាស្មារតីរៀនរក្សាចិត្តត្រៀមហើយរៀនយល់ការពិតនៃជីវិតហ្នឹងទើបយើងមិនសូវមានទុកខ្លាំងអរគុណច្រើនថ្ងៃនេះចង់លើកប្រធានបទមួយនិយាយពីមេទុកអីគេដែលនាំឲ្យកើតទុក្ខធំជាងគេហ្នឹងមួយគឺការប្រកាន់ហួងហែងច្រើនដល់ពេលអញកាន់តែធំទៅទើសកាន់តែច្រើនគេនិយាយលឿនតិចបានទេគេមិនគោរពបានទេអញជាម៉ែអញជាមេអញជាប្រធានត្រូវតែគោរពអញអញជាបងត្រូវតែស្ដាប់អញអញ្ចឹងទៅដល់ពេលគេមិនស្ដាប់អាហ្នឹងទុកខ្លាំងមែនតើមកឬក៏ថាដល់ពេលអញមានហើយវាចាប់ផ្ដើមកូនអញប្រពន្ធអញទ្រពអញរបស់អីអីសិតតែត្រូវតែបាននៅលើអញទាំងអស់ហើយដល់ពេលគេមិនធ្វើតាមចិត្តខ្លួនឯងហ្នឹងគឺថាការទុកកាន់តែខ្លាំងឬក៏របស់ដែលសម្គាល់ថាខ្លួនឯងមានសមត្ថភាពគ្រប់គ្រងហ្នឹងវាវិនិច្ឆ័យបាត់បង់អ្នកណាមកលួចមកឆក់ទៅនឹងវាកើតទុកខ្លាំងមែនតើនេះធ្វើម៉េចដើម្បីកុំឲ្យវាទុកខ្លាំងវាតលកាត់បន្ថយអញនឹងតិចមកបើទោះជាអញជាម្ដាយក៏ដោយប៉ុន្តែដឹងថាអូមែនកូននឹងចេះតែស្ដាប់អញរហូតទេហើយដល់ពេលនិយាយបដែបដៅដោយទឹកចិត្តល្អអញ្ចឹងទៅអស់ពីចិត្តពីថ្លើមហើយដល់និយាយមិនបានអានឹងក៏យើងមិនដឹងថាប្រឹងធ្វើម៉េចអ្នកខ្លះដល់និយាយមិនបានទៅជាជេរទៅជាស្ដីទៅជាវាយវាទៅជារឿងខុសទៅវិញដល់អាអញនឹងធំពេកចេះហើយគេត្រូវតែធ្វើតាមអញហ្នឹងអញ្ចឹងបានជាតលកាត់បថយអាស្មិមានះទិដ្ឋិនឹងការប្រកាន់ហួងហែងហ្នឹងមកចុះមកទៀបតិចមកយើងមានទ្រព្យយើងមានសម្បត្តិប្រពន្ធមានគ្រួសារប៉ុន្តែកុំភ្លេចថាប្តីប្រពន្ធទ្រព្យសម្បត្តិទាំងអស់ហ្នឹងវាមិនមែននៅតែអញរហូតចឹងទេវាអាចបែកបាក់ព្រាត់ប្រាស់ព្រាត់រស់ព្រាត់ស្លាប់គេចោលគេលួចគេឆក់គេប្លន់អីចឹងទៅហើយបើយើងប្រកាន់មមហ្នឹងដល់ពេលរបស់ហ្នឹងបាត់ទៅຕົកខ្លាំងមែនតើអញ្ចឹងវាតលបថយអញនឹងបន្តិចចឹងទៅតាមរយៈការពិចារណាថារបស់ហ្នឹងវាមិនទៀងវាមិនទាត់វាផ្លាស់ប្ដូរវាប្រែប្រួលហើយយើងមិនប្រកាន់មិនហួងហែងច្រើនអាហ្នឹងអាសេចក្តីຕົកហ្នឹងក៏មិនសូវច្រើនដែរអរគុណច្រើន